ចាសួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងចូលមន់កូនមន់ពងចាដល់វគ្គចូលកូនមន់ពងបន្ថែមទៀតហើយឥឡូវនេះគឺចូលច្រើនដែរនៅវគ្គនេះចូលរៀងគួរសមហើយសម្រាប់កូនមន់ពងយើងគឺប្រភេទអ៊ីសា brown សុទ្ធ100%ចាពុកម៉ែបងប្អូនកូនមន់ពងរបស់យើងគឺអ៊ីសា brown អត់មានអីដែលថានេះទេព្រោះដោយសារយើងចាំតែប្រភេទពួកមន់ពងអ៊ីសា brown នេះហើយឥឡូវនេះគឺវគ្គថ្មីសម្រាប់កូនកូនចូលមកសម្រាប់កូនកូនចូលមកឥឡូវគឺអឺក្រុមការងារកំពុងតែចាប់ដាក់ចូលចាប់ដាក់ចូលនេះមន់ចា បីចាកូនមន់មកពីផ្លូវឆ្ងាយក៏វាមានហានិភ័យដែរឥឡូវនេះគឺចាឥឡូវនេះគឺអស់3ហើយ តែมันជាបញ្ហាព្រោះធម្មតាអានេះគឺវានៅទូចអញ្ចឹងការដឹងជូនផ្លូវឆ្ងាយក៏វាជាហានិភ័យមួយដែរអានេះក្រុមការងារកំពុងតែពមាញឹកចាមានញឹកដៃខ្លាំងណាស់ ដោយសារអឺកូនមន់ចូលវត្តនេះវាគួរសមអញ្ចឹងទៅជួយគ្នាម្ដងមួយជើងឆាប់ហើយដល់ពេលអីដល់ពេលអីដល់វគ្គជ្រេចានេះចំស្រែចាត់ចែងប្រមូលឡាំងចេញហើយក្រុមការងារកំពុងតែចាត់ចែងដាក់មន់ហើយនឹងអឺខ្ជូងថែមចាំបងប្អូនខ្ជូងថែមដាក់ឲ្យពេញពេញណាដាក់ឲ្យពេញពេញហ្មងណា